អេមស្រាមអស់បាទទៀវមកពីរមកដល់មួយនេះមួយចាញ់ទឹកទៅបងបើរាប់កដុកអូនអើយឆ្ងាយដែរចូល20 30ម៉ែត្រyou
នេះបងឃើញបាទอือฮะแมนดับไทม์เอ้ยเติมเบอร์ยัดพัดช่วยช่วยตามลาเกียร์អឺអមបាត់ថតហើយថតហើយតើរើយទៅទៅមុខរើយហើយបងប្អូនបានមួយដុកបាទអមស្ដាំបងពោះមកចប់នេះបងឥឡូវយើងមកដល់ផ្ទះវិញហើយថ្ងៃយើងចេញបាញ់2នាក់2ម៉ូតូយើងមួយជីមណាឯងដើរបាញ់មួយទៀតខ្ញុំជីមួយប្អូនឥឡូវបានទៀវមួយ2
្លោកមួយទៀត3 4 5 6 7 8ហ្នឹងបានតិចទេបងប្អូនបាញ់អត់ត្រូវបានតែ8ហើយវាឆាប់ថ្ងៃពេកអានេះគាត់បាញ់ម្នាក់ឯងនេះអែមែនតើម៉ាត់ពេញមកពីពេញលើមើលបាន1 2 3 4 5 6 7 8បាន9នេះបាញ់ម្នាក់ឯងបាន9បងប្អូនអែមស្រែមែនតើបងអញ្ចឹង9និង8វា